តារាស្រី3រូបអស់ចិត្តស្រឡាញ់គូស្នេហ៍តាក់ទងគ្នារាប់ឆ្នាំសង្ស័យមកពីអ្នកទី3ប្រិយមិត្តដែលនិយមតាមដានជីវិតតារាថៃប្រកាសជាបានជ្រាបខ្លះខ្លះហើយតកតងនឹងរឿងរ៉ាវស្នេហារបស់តារាប្រុសស្រីនៅក្នុងពិភពសិល្បៈជាពិសេសជីវិតស្នេហ៍របស់តារាស្រី3ដួងដែលបានបែកបាក់គ្នាជាមួយសង្សាររាប់ឆ្នាំរហូតធ្លាយដំណឹងថាព្រោះតែមានអ្នកទី3ចូលមកតារាស្រី3ដួងនោះរួមមាន1តារាស្រី Patricia Good និងអតីតគូស្នេហ៍ Pick ជុំវិញរឿងរ៉ាវស្នេហារវាងតារាស្រី Patricia Good និង Pick មហាជនសុទ្ធតែបានដឹងហើយអ្នកទាំងពីរធ្លាប់ជាសង្សារផ្អែមល្ហែមនឹងគ្នារយៈពេល3ឆ្នាំឯណោះចុងក្រោយជីវិតស្នេហារបស់អ្នកទាំងពីរក៏ឈានដល់ទីបញ្ចប់តតែបានដល់ខាងប្រុសបានទម្លាយថាខ្លួនឃើញមិត្តស្រីរបស់ខ្លួនដែលជាមួយប្រុសផ្សេងស្របពេលនោះអ្នកគាំទ្រក៏គិតថាបុរសនោះអាចជាអ្នកទី3ធ្វើឲ្យគូស្នេហ៍របស់លោក Pick និង Patricia Good បែកគ្នាយ៉ាងឆាប់រហ័សបែបនេះយ៉ាងណាមិញចុងក្រោយការពិតនៅតែបង្ហាញថាតារាស្រីខាងលើបានសាងស្នេហ៍ជាមួយបុរសដែលគេសង្ស័យនោះមែនដោយបុរសនោះត្រូវបានគេស្គាល់ថាជាប្អូនថ្លៃរបស់តារាស្រីឈុំភូអារីយ៉ាដែលលោកមានឈ្មោះថាណូវិសេសហើយមកទល់នឹងពេលនេះពួកគេទាំងពីរក៏កំពុងតែផ្អែមល្ហែមជាមួយគ្នាថែមទៀតផង2តាវណតផលនិងអតីតគូស្នេហ៍តុនតារាស្រីតាវណតផលនិងលោកតុនវិញក៏មិនខុសគ្នាពីគូស្នេហ៍របស់តារាស្រីខាងលើនោះដែរជីវិតស្នេហ៍របស់តាវនិងតុនពេលនោះអ្នកណាអ្នកណាក៏ពេញចិត្តឲ្យអ្នកទាំងពីរចាប់ដៃគ្នាចូលរួមការដែរបន្ទាប់ពីសាងស្នេហ៍ជាមួយគ្នាអស់រយៈពេល14ឆ្នាំមកចុងក្រោយអ្នកទាំងពីរបានជាលែងដៃគ្នាតាមពាក្យកណ្ដាលទីដោយសារតែហេតុផលមួយចំនួនដែលអ្នកទាំងពីរមិនអាចបញ្ចេញបានទៅវិញជុំវិញរឿងរ៉ាវបែកបាក់នេះមហាជនគិតថាដោយសារតែមានអ្នកទី3ចូលមកជ្រែកព្រោះបែកគ្នាជាមួយតុនមិនយូរប៉ុន្មានស្រាប់តែធ្លាយថាតែវកំពុងតែតាក់ទងគ្នាជាមួយអ្នកមានហៃសូមអ្នកឈ្មោះថាប្រណៃ3បូមេឡាដានិងអតីតគូស្នេហ៍មីកចំណែកគូស្នេហ៍របស់តារាស្រីបូមេឡាដានិងមីកថ្មីៗនេះអ្នកទាំងពីរក៏បានចេញមុខប្រកាសជាសាធារណៈថាបានបញ្ចប់ភក្តីស្នេហ៍ជាមួយគ្នាដែលខំសាងមកជាង3ឆ្នាំក្នុងនោះអ្នកទាំងពីរក៏បានចេញមុខទម្លាយពីមូលហេតុដែរថាមកពីអ្នកទាំងពីរមិនចុះសម្រុងដោយឡែកការបែកគ្នានេះអ្នកគ្រប់គ្រងគិតថាអាចនឹងមកពីអ្នកទី3ព្រោះក្រោយបែកគ្នាមិនបានប្រមាណស្រាប់តែមានបុរសម្នាក់ចូលមកស្និទ្ធក្បែរតារាស្រីបូមេឡាដាទោះជាយ៉ាងណានេះក្រាន់តែជាគំនិតរបស់មហាជនតែប៉ុណ្ណោះរឿងរ៉ាវពិតប្រាកដយ៉ាងណានោះនៅពុំទាន់មានការចេញមុខបញ្ជាក់ពីតារាស្រីបូនៅឡើយនោះទេ